Boy. What's up everybody? Welcome to my channel. So chị ông Lê mà nó ở đây xung tôi. Suốt đây bông bông đồng học này sớm qua cùng một căn channel rồi khiêm xả chị thay. Ok, chẳng là trong video này khiêm xôm là dây cho bùa tu sắp nè, đã khiêm một toàn ban là dây này trong video của khiêm nè, là trong channel của khiêm này. Và tu sắp này cứ nơi sọc mai dân khẳng đại cứ miền head office này trong năng tiết nè, miền hàng quạt miền cầm hòn quạt nơi sọc mai tiết cứ Meizu. Ok, chẳng thay này cầm hòn Meizu bạn bằng hai tu sắp đại bảo khôn miền bay rồi trong năng miền Meizu đập ram plus đại chi rồi cầm bùa bảo khôn tịt nắng vì miền spec khẳng tịt hai mùi tiết Meizu đập ram thom đá hai mùi tiết miền rồi tiệp trên kế vì miền thay vì đã spec tiệp trên kế miền camera tầm mùi tê hai đằng ram tịt tiết chẳng anh năng cứ Meizu đập ram lại tu sắp tầng bay này co sang lang cho môi đằng xa thiết lời mình nhôm yang tận nợ phòng đài chẳng dân bươn tới dân can tới đang tập premium tại một đồ chấm phút Meizu đập ram plus đại chi tu sắp rồi buồn tíchនៅក្នុងចំណោមទូរស័ព្ទទាំង3នេះបាទអញ្ចឹង Meizu 15 Plus វាដាក់មកនៅជាមួយនឹងអេក្រង់ Super AMOLED ដែលជាអេក្រង់របស់ Samsung បាទ Samsung អ្នកផ្គត់ផ្គង់ជាអ្នកត្រួតត្រងអេក្រង់ហ្នឹងទៅឲ្យ Meizu ហើយវាមានដាក់ជាមួយនឹងកម្រិតអេក្រង់វារហូតដល់ Quad HD Plus ឯណោះបាទវាមានទំហំអេក្រង់រហូតដល់ទៅ6អ៊ីងឯណោះបាទគឺ 5.9 អ៊ីងបាទ 7.6អ៊ីងអញ្ចឹងខ្ញុំហៅថា6អ៊ីងតែម្ដងទៅហើយ Meizu 15 Plus ហ្នឹងវាប្រើកម្លាំងម៉ាស៊ីនរបស់Samsung ដែលជាកម្លាំងម៉ាស៊ីនដែលបំពាក់នៅក្នុង Samsung Galaxy S8 កាលពីឆ្នាំមុនហ្នឹងគឺ Exynos 8895 គឺខ្លាំងដែរណា processor មួយហ្នឹងវាអត់បញ្ហាទេបាទធៀបបានជាមួយនឹងប្រៀបធៀបបានជាមួយនឹងកម្លាំងម៉ាស៊ីនរបស់ Qualcomm ពីឆ្នាំទៅគឺ Snapdragon 835 អញ្ចឹងវាអត់បញ្ហាទេគឺខ្លាំងមែនទែន processor មួយហ្នឹងចំពោះ RAM របស់ Meizu15 Plus នេះវាមាន 4GB ឬក៏ 6GB ទៅតាម capacity memory របស់វាបាទ memory របស់វាហ្នឹងខ្ញុំចង់និយាយទៅលើ memory ក្នុងម៉ាស៊ីនណាបាទ memory ក្នុងម៉ាស៊ីនរបស់វាមាន 64GB ឬក៏ 128GB ជាមួយនឹងបាទ run dot memory បានទៀតអញ្ចឹងគឺល្អមែនទែនអញ្ចឹងយើងអត់ខ្វល់ពីរឿងបញ្ហាខ្លាចពេញខ្លាចអីទេចំពោះកាមេរ៉ារបស់វាវិញគឺមានទំហំ12 20 megapixel ទាំង Meizu M15 ធម្មតានិង M15 Plus ហ្នឹងគឺដាក់កាមេរ៉ាដូចគ្នាបែបបិទខុសគ្នាត្រង់តែ Meizu 15 Lite ហ្នឹងទេគឺអាហ្នឹងមានកាមេរ៉ាតែមួយគត់បាទទាំងពីរហ្នឹងគឺធ្វើការខុសគ្នាអាមួយគឺ telephoto lens បាទ20 megapixel ហ្នឹងណាគឺសម្រាប់ធ្វើការ zoom ដើម្បីកុំឲ្យបាត់ quality គឺមាន 2x zoom ដូចទៅនឹងកាមេរ៉ារបស់ OnePlus 5យ៉ាងដែរឬក៏ទូរស័ព្ទផ្សេងទៀតដែលមានគេហៅថាដែលគេដាក់ telephoto lens ក្នុងហ្នឹងហើយមួយទៀតគឺសម្រាប់ថតធម្មតាដែលមានកម្រិត aperture f1.8 អញ្ចឹងយើងឃើញថាល្អដែរណា f1.8 វាអត់អន់ទេចំពោះកាមេរ៉ាខាងមុខរបស់វាវិញគឺមានទំហំ20 megapixel បាទទាំង3ហ្នឹងគឺ20ទាំងអស់បាទទាំង Meizu 15 Lite ទាំង Meizu 15 ធម្មតាហើយនិង Meizu 15 Plus ហ្នឹងគឺមានទំហំកាមេរ៉ាដូចគ្នា20 megapixel ដែលមានកម្រិត aperture f1.9 20 megapixel ហ្នឹងគឺលើសពីគ្រប់ទៀតគឺច្រើនហើយប៉ុណ្ណឹងអញ្ចឹងវាអត់បញ្ហាទេបាទអញ្ចឹងទូរស័ព្ទទាំង3ហ្នឹងគឺដូចគ្នាច្រើនណាខុសគ្នាត្រង់ទំហំអេក្រង់ប៉ុណ្ណឹងទេបាទទំហំអេក្រង់វាគឺដូចខ្ញុំនិយាយមិញហ្នឹងអា Meizu Plus ហ្នឹងមានទំហំវា6អ៊ីងណា 5.9 អ៊ីងខ្ញុំនិយាយថា6អ៊ីងតែម្ដងទៅហើយអាមួយទៀតហ្នឹងគឺ Meizu 15 ធម្មតានិង15 Lite ហ្នឹងគឺទំហំដូចគ្នាណា 5.4 អ៊ីងដូចគ្នាហើយខុសគ្នាត្រង់ទំហំថ្មមួយទៀតបាទទំហំថ្មរបស់ Meizu 15 Plus មានទំហំ3300 million ampere ចំណែកឯ Meizu 15 ធម្មតានិង15 Lite ហ្នឹងមានទំហំថ្មវិញតែ3000 million ampere ទេអញ្ចឹងយើងឃើញថាធំតិចទៅលើ Meizu 15 Plus ហ្នឹងចំពោះប្រព័ន្ធប្រតិបត្តិការរបស់វាវិញដែលយើងហៅថា operating system ឬក៏ OS ហ្នឹងបាទទូរស័ព្ទទាំង3ហ្នឹងវាដើរជាមួយនឹង Android 7.1 ណា Android Nougat បាទអញ្ចឹង Android មួយហ្នឹងវារៀងចាស់បន្តិចខ្ញុំអត់យល់ដែរមិនក៏ Meizu ដាក់ Android ចំនួនចាស់បន្តិចនៅលើទូរស័ព្ទថ្មីរបស់ខ្លួនណាព្រោះអីឥឡូវហ្នឹង2018ហ្នឹងគេដើរជាមួយនឹង Android 8.1 8.0 អស់ហើយថ្មីហ្នឹងទៀត Android នឹងបញ្ចេញគេហៅថា Android ចំនួនចុងក្រោយរបស់ខ្លួនហ្នឹងគឺ Android 9.0 ទៀតគឺ Android P នឹងឯងអញ្ចឹង Android 7.1 នេះវារៀងចាស់បន្តិចអញ្ចឹងសង្ឃឹមថា Meizu នឹង update ណាទៅកាន់ Android Oreo ដូចគេដែរ Meizu 15 ធម្មតាមាន2ជម្រើសបាទ2ជម្រើសខ្ញុំចង់មានន័យថាវាមាន RAM 4G រហូតដល់ទៅ 6G ហើយមាន memory វាចាប់ពី64រហូតដល់ 128GB អញ្ចឹង Meizu ធម្មតាហ្នឹងក៏អាច add memory បានដែរដូចទៅនឹង Meizu 15 Plus អញ្ចឹងចំណែកឯ Meizu 15 Lite ហ្នឹងគឺខុសគេបាទមាន RAM ត្រឹមតែ 4G ទេហើយមាន memory ត្រឹមតែ 64G ទេបាទកម្លាំងថ្មវិញដូចគ្នាទៅនឹង15ធម្មតាដែរគឺ3000 million ampere ទូរស័ព្ទទាំង3នេះ Meizu បានដាក់តាំងមែនទែនប៉ុន្តែអត់ទាន់មានព័ត៌មានជាផ្លូវការណាមួយ
ថានឹងដាក់លក់ចេញនៅថ្ងៃណាទេហើយនឹងតម្លៃផងវាអត់ទាន់បាន confirm ថា Meizu នឹងដាក់តម្លៃប្រមាណសម្រាប់ទូរស័ព្ទទាំង3នេះដែរអញ្ចឹងខ្ញុំអត់ទាន់ហ៊ានប្រាប់ថាតម្លៃវាប៉ុណ្ណាទេបាទអញ្ចឹងយើងរងចាំ Meizu នឹងប្រកាសដាក់ជាផ្លូវការថាតម្លៃវាប៉ុណ្ណាបាទនៅចិនវាមានតម្លៃវានៅចិនវាតម្លៃវាធូរថ្លៃដែរណាបាទចំណែកឯជា global វិញយើងអត់ទាន់ដឹងថាតម្លៃប៉ុណ្ណាទេជាពិសេសនៅខ្មែរយើងតែម្ដងយើងមើលឃើញថា Meizu វាតម្លៃវាអត់ថោកហើយក៏អត់ថ្លៃដែរវាស្ថិតនៅតម្លៃធនកដាលដូចជាពួក Pro 7 កាលពីឆ្នាំទៅហ្នឹងបាទតម្លៃវាគ្រាន់បើដែរណាបាទ400 500ដែរហ្នឹងវាថ្លៃដែរវាអត់ថោកទេបាទអញ្ចឹងនេះជាវីដេអូរបស់ខ្ញុំទៅលើ Meizu 15 Plus Meizu 15ធម្មតាហើយ15 Lite ហ្នឹងសង្ឃឹមថាបងប្អូនចូលចិត្តណាបើចង់តាមដានជាមួយខ្ញុំសូមជួយចុច subscribe ឲ្យខ្ញុំមួយផងណាបាទដរាបណាខ្ញុំបាន subscribe ច្រើនខ្ញុំនឹងព្យាយាមចាប់កាន់របស់បង្ហាញឲ្យបងប្អូនឃើញផ្ទាល់តែម្ដងអញ្ចឹងឥឡូវខ្ញុំអត់ទាន់មានលទ្ធភាពទេណាខ្ញុំសូមនិយាយពីព័ត៌មានតែប៉ុណ្ណឹងខ្ញុំយកវីដេអូគេទៅហើយក៏ខ្ញុំយកទៅចែកចាយបងប្អូនទាំងអស់គ្នាអូខេអញ្ចឹងគិតប៉ុណ្ណឹងសិនបាយបាយ